សង្រ្គាម72ឆ្នាំនៃក្រែននៅសេសសល់តែទឹកជិតប៉ុណ្ណោះតែមូលដ្ឋានសេដ្ឋកិច្ចតិចទីស្ទើរស្មើសូន្យអ្នកជំនាញសេដ្ឋកិច្ចបានហ้างថាសង្រ្គាម72ឆ្នាំចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022មកដល់ពេលនេះមូលដ្ឋានសេដ្ឋកិច្ចរបស់អ៊ុយក្រែនត្រូវបានបំផ្លាញស្ទើរតែស្មើសូន្យប្រធានមូលនិធិរូបិយវត្ថុអន្តរជាតិបានປະเมินថាការងើបឡើងវិញនៃសេដ្ឋកិច្ចរបស់អ៊ុយក្រែន គឺចំបាច់ត្រូវតែបង្ប្រឆាំងលើជំរឿនបន្ថែមរបស់សម្ព័ន្ធនិមិត្តអ៊ុយក្រែនត្រូវការថវិកាយ៉ាងតិច41ពាន់លានដុល្លារសម្រាប់វិស័យមូលដ្ឋានសេដ្ឋកិច្ចនៅឆ្នាំក្រោយលុស្រីគ្រីស្តាលីណាឈូជីវ៉ាប្រធានមូលធិរូបិយវត្ថុអន្តរជាតិបានជំរុញឲ្យសម្ព័ន្ធនិមិត្តរបស់អ៊ុយក្រែនប្រញាប់ដោះស្រាយបញ្ហាមូលធិដែលមានទំហំរាប់សិបពាន់លានដុល្លារឲ្យប្រទេសនេះឲ្យបានឆាប់រហ័សបើមិនដូច្នោះទេវិបត្តិនឹងជន់លឺវិបត្តិតែម្ដង លុស្រីបានប្រមាណថាការពុនជាពេលក្នុងការបដលមូលនិធិបន្ថែមនឹងធ្វើឲ្យប៉ះពាល់ដល់ការស្ដារសេដ្ឋកិច្ចឡើងវិញរបស់ទីក្រុងគៀវលុស្រីបានលើកឡើងនៅក្នុងបទសម្ភាសន៍មួយជាមួយអ្នកសារព័ត៌មានថាកញ្ចប់មូលនិធិដែលជាជំនួយពីសម្ព័ន្ធមិត្តมันអាចខកខានបានឡើយបើទោះជាទីក្រុងគៀវមានភាពរស់រវើកនិងបត់បែននៅក្នុងការទានាធ្វើយ៉ាងណាឲ្យសកម្មភាពសេដ្ឋកិច្ចនៅក្នុងប្រទេសបានសួមខ្លួនទៅនឹង បញ្ហាអតិផរណាក៏ដូចជានៅពេលនេះដងហានសេដ្ឋកិច្ចរបស់អ៊ុយក្រែនគឺពឹងផ្អែកលើកិច្ចចរចាមូលនិធិជំនួយមួយមកគត់ពីព្រោះរុស្ស៊ីបានបិទច្រកនិងបំផ្លាញមូលដ្ឋានសេដ្ឋកិច្ចសំខាន់ៗរបស់ប្រទេសនេះស្ទើរតែទាំងស្រុងប៉ុន្តែមកដល់ពេលនេះទាំងសាររ៉อมរេនិងសហភាពអឺរ៉ុបនៅតែមានបញ្ហាធ្ងន់ធ្ងរក្នុងការសម្រេចចិត្តលើកិច្ចចរចាជំនួយនេះឡើយលោកស្រី Kristalina បាននិយាយថា ការរួន langway នៃសេដ្ឋកិច្ចរបស់អ៊ុយក្រែននឹងមានគ្រោះថ្នាក់ប្រសិនបើគ្មានការគ្រប់គ្រងពីកញ្ចប់ multi-the multi-the រ៉ាំងពដ្ឋតថ្មីលោកស្រីបានបញ្ជាក់ថាការពន្យាពេលបន្តបន្ថែមទៀតអាចបង្ខំឲ្យទីក្រុងគៀវ world ត្រឡប់ទៅរកគោលយោបាយអស្ថិរភាពដោយជាការបោះពុំក្រដាស់ប្រាសសម្រាប់ចាយដោយដែលអ៊ុយក្រែនបានធ្វើឡើងកាលពី2-3ខែបន្ទាប់ពីការឈ្លានពានរបស់រុស្ស៊ីកាលពីឆ្នាំមុនតាមសេចក្តីរាយការណ៍របស់សារព័ត៌មានធំៗបានដឹងថាអ៊ុយក្រែន រ angka ជំរួយថាវិការរហូតដល់41ពាន់លានដុល្លារពីសម្ពន្ធមិត្តរបស់ខ្លួនក្នុងឆ្នាំក្រោយកញ្ចប់ថាវិការនេះគឺអ៊ុយក្រែនបានផ្អែកទាំងស្រុងលើកញ្ចប់ជំនួយពីសហភាពអឺរ៉ុបដែលមានទំហំដល់8ពាន់លានដុល្លារពីសារុអាមេរិក8.5ពាន់លានដុល្លារពីមូលនិធិរូបិយវត្ថុអន្តរជាតិ5.4ពាន់លានដុល្លារពីធនធានគេអភិវឌ្ឍនិងដៃគូផ្សេងផ្សេងដោយរួមទាំងអង់គ្លេសផងដែរការពីថ្ងៃពុធសប្តាហ៍មុន សហភាពអាមេរិកបានបារាជ័យក្នុងការអនុម័តកញ្ចប់ថវិកាដែលមានទំហំសរុប60ពាន់លានដុល្លារសម្រាប់ជួយដល់អ៊ុយក្រែនទ وبه ជាប្រធានធិបតីអ៊ុយក្រែនលោកវូឡូឌីមៀសេលេនស្គីបានធ្វើដំណើរទៅកាន់រដ្ឋធានីវ៉ាសេតង់ដើម្បីបញ្ជោបជុំសម្ជាជនសហភាពអាមេរិកក៏ដោយពីថ្ងៃក្រៅមកមេដឹកនាំសហភាពអឺរ៉ុបក្នុងកិច្ចប្រជុំកំពូលនៅទីក្រុងព្រុចសែលបានបារាជ័យក្នុងការទទួលកិច្ចព្រមព្រៀងលើផែនការបដិលមូនីតិរយៈពេល4ឆ្នាំ ដែលបានគ្រោងទុកក្នុងទំហំ54ក្បៀស6000លានដុល្លារសម្រាប់សម្រាប់ជួយដល់អ៊ុយក្រែនផងដែរបន្ទាប់ពីនយោបាយរដ្ឋមន្ត្រីហុងគ្រីបានវ៉េតូលឺសម្ដៅនេះ